តងទៅនឹងវិស័យអប់រំនៅតាមសាលាឯកជនមួយចំនួនក៏ពង្រឹងអំពីការយកចិត្តទុកដាក់សម្រាប់បងប្អូនតូចៗផងដែរដោយនៅក្នុងនោះគឺថាមានការប្រឹក្សាអំពីវិធីសាស្ត្រធ្វើយ៉ាងណាឲ្យបុត្រធីតារបស់លោកអ្នកហ្នឹងកាន់តែមានភាពពូកែនៅក្នុងកម្មវិធី Open House នៅក្នុងនោះបើតាមការឲ្យដឹងថាគ្រប់សិស្សានុសិស្សទាំងអស់ដែលមានអាយុចាប់ពី2ឆ្នាំឡើងទៅគឺមានឱកាសអបអរសាទរជាមួយនឹងសមិទ្ធផលនៃភាពរីកចម្រើនរបស់ខ្លួនតាមរយៈការបង្ហាញសមត្ថភាពជំនាញនិយាយភាសាចិនភាសាអង់គ្លេសយ៉ាងស្ទាត់ជំនាញនិងការសម្ដែងសិល្បៈផ្សេងៗមួយចំនួនគួរឲ្យចាប់អារម្មណ៍ដែលជាលទ្ធផលនៃការវឹកហាត់បណ្ដុះបណ្ដាលពីសំណាក់លោកគ្រូអ្នកគ្រូនៅក្នុងរយៈពេលមួយត្រីមាសដោយមានការអញ្ជើញចូលរួមក្រោមអធិបតីភាពរបស់លោកសេងវណ្ណរិទ្ធដែលជាអគ្គនាយកនៃសាលាអន្តរជាតិចុងអ៊ីងនិងពីសំណាក់លោកស្រីដែលជាមេដាបិតាសិស្សទាំងអស់ហ្នឹងគឺថាបានចូលរួមនៅក្នុងកម្មវិធីហ្នឹងជាការចាប់អារម្មណ៍គឺថាមានការលើកអំពីសមត្ថភាពរបស់បងប្អូនក៏ដូចជាកម្មវិធីសិក្សាជាភាសាចិនភាសាអង់គ្លេសភាសាខ្មែរព្រមទាំងកម្មវិធីសិក្សាផ្សេងៗមួយចំនួនទៀតធ្វើយ៉ាងណាបង្កើនសមត្ថភាពពីពួកគាត់ដែលកំពុងតែនៅតូចៗធ្វើឲ្យពួកគាត់អាចទទួលស្រូបយកនៅចំណេះដឹងជំនាញនឹងទេពកោសល្យដែលមានពីធម្មជាតិចាជាការចូលរួមមួយដែរហើយកម្មវិធី Open House នេះគឺត្រូវបានបញ្ចប់ឲ្យនៅខាងសាលាមួយចំនួនគឺដូចជានៅខាងពោធិ៍ចិនតុងផងដែរចាអញ្ចឹងការចូលរួមពីអាណាព្យាបាលរបស់សិស្សានុសិស្សដែលគាត់ចូលទៅក្នុងកម្មវិធីហ្នឹងក៏គាត់ទទួលបានចំណេះដឹងមួយចំនួនថែមទៀត